ថ្ងៃនេះតាំងហើយនោះត្រៃណៃសំអើចំណៃត្រៃណៃនៅស្រះបាច់មីវាបានស្ញាត់ខ្ញុំម្ដងទៀតហើយកូនត្រៃកូនត្រៃនៅមេត្រៃទៀតត្រៃណែងក៏ព្រៃខ្ញុំត្រៃទៅអញជាពុកទូអញណែងនៅលើផ្ទះនេះគូកណោះឡាអឺអាគុំមិនមែនឡាគូកបានអត់ចាំទៅជួយនេះគ្រីមអូជិះបានតែដាក់ទីទៅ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 អើយលឹងកាក់មកគីឡើយនេះនេះអញ្ញំបាល់មីទុកខាន់តែខាន់ទីនេះទីខាន់ឡើយបាទអាប់ប្រចាំនេះខាន់ណាស់ទេនេះគូទៅនេះទៅតាប់តាប់តាប់ឯងទៅខាន់ក៏កណាកឆានដែរឆានឆានតែកណាឆានណាកឆានលោកនេះនៅបាល់ខ្លួនគេមិនងាយអីរើអើយច្រៃច្រៃនេះមិនមិនធ្លាក់សំណាមចូលទៅអត់មឹកនោះខ្ញុំគិតថាលើព្រោះគេតោអឺទីងផងអត់គេមិនមកតាមមកអន្តរាយមកណេតមកទៅទៅនេះនេះមកទីខាងនេះណាញ៉ាំតែគូអមរទៅមកពីមកឡាយគីអូយអ៊ីចមើលស្រាប់អើយអើយការើហើយមកឡើងទៅត្រាក់ទៀតចាំទៅខាងនេះទៅតកជុំហ្នឹងមកមកហើយក្រណាតិញមីមកក្រណាដុតមកហ្នឹងចោះកែហ្នឹងតាមតែហ៊ានចោះទៅត្រាស់ទេត្រាប់ប្រាប់តើបើខ្នាចោះទេខ្ញុំងឹបបែរទឹកឬបាច់ត្រាំញ៉ាំចោះបាទឹកចោះ